ដែលគេស្ទើរតែនឹងរកបានគ្រាប់បាល់យ៉ាងណាមីតសាច់សេនជាប្រធានក្រុម កំពុងជើងល្អមែនតើមកចម្ងាយនេះគេទាត់ជើងឆ្វេងហើយអាម៉ាត់បន្លាយចាប់ឲ្យជាប់បានទេមានតែផ្ទះបែបនេះហើយការបញ្ចប់ទីរបស់កាល្វីនមិនបានល្អទេចប់ការប្រកួតវគ្គទី1ក្រុមបាក់ខែត្បូងឃុំនាំមក 1-0 លើភ្នំពេញក្លាស៊ីបើលោកស៊ឹមវីយូរ៉ាបានផ្លុំកញ្ចែវគ្គទី2ហើយនៅក្នុងវគ្គទី2ក៏មានគ្រាប់បាល់តែ 1 គ្រាប់ដែរបើមានតែផ្ទះបែបនេះហើយការបញ្ចប់ទីរបស់កាល្វីនមិនបានល្អទេចប់ការប្រកួតវគ្គទី1ក្រុមបាក់ខែត្បូងឃុំនាំមក 1-0 លើភ្នំពេញក្លាស៊ីបើលោកស៊ឹមវីយូរ៉ាបានផ្លុំកញ្ចែវគ្គទី2ហើយនៅក្នុងវគ្គទី2ក៏មានគ្រាប់បាល់តែ 1 របស់គេមកយ៉ាងលឿនហើយធាក់បាល់បញ្ចូលទីបានសម្រាប់2-0 បាទនេះគឺជាការអបអរគ្រាប់បាល់បាទនឹងជាការគោរពបាទតាមបែបសាសនាអ៊ីស្លាមរបស់បងប្អូនបាទកាលាក៏ខេត្តត្បូងឃ្មុំបាទនេះបាទបើសិនជាបាទកាល្វីនមិនព្យាយាមរត់មករកបាល់ត្រង់នេះទេបាទចូលចាំអត់មើលបាល់បាទបញ្ចប់ទីរបស់រស័កនោះទំនងថានឹងមិនមានគ្រាប់បាល់ទី2កើតឡើងនោះទេបាទក្នុងនោះដែរ បាទដល់ប្រាក់រង្វាន់បាទមួយគ្រាប់មួយលានរៀលដល់បាទក្រុមបាទទាត់ខេត្តត្បូងឃ្មុំរបស់លោកផងដែរហើយក៏សូមថ្លែងអំណរគុណចំពោះការបាទឧបត្ថម្ភដល់ក្រុមអធិបាយរបស់យើងបាទចំនួន 500,000 រៀលផងដែរពីសំណាក់ឯកឧត្តមអភិបាលខេត្តត្បូងឃ្មុំបាទត្រង់នេះគឺជាការបំផ្លោងចូលទៅតែបាទលោកមួយជើងទៀតតែមិនបានសម្រេចហើយក៏ជាបាទឱកាសចុងក្រោយរបស់ភ្នំពេញក្លាស៊ីមុនពេលដែលលោកសុងវីរ៉ាបានផ្លុំចង្ចែបញ្ចប់ការប្រកួតអញ្